នៅក្នុងខែមិថុនាឆ្នាំ 2023ចិនបានប្រកាសធ្វើការកំណែទ្រង់តាក់ទងជាមួយនឹងការរើសបន្ថែមនៅកងទ័ពនិងអភិវឌ្ឍកងទ័ពខ្លួនឲ្យក្លាយជាកងទ័ពទំនើបសូមបញ្ជាក់ថាចិនមានកងទ័ពប្រដាប់អាវុធដែលជាសកម្មជននោះមានរហូតដល់ទៅ2លាននាក់ជាចំនួន1ច្រើនតែម្ដង នៅក្នុងឆ្នាំ 2023កំណើនអត់ការងារធ្វើរបស់យុវជនប្រទេសចិនកើនឡើងរហូតដល់16%ហើយក្នុងនោះយុវជនដែលអត់ការងារច្រើនជាងគេគឺនៅក្នុងចន្លោះ16ឆ្នាំរហូតដល់24ឆ្នាំគឺជាយុវជនដែលបញ្ចប់ការសិក្សារបស់ខ្លួនកម្រិតថ្នាក់វិទ្យាល័យនិងមហាវិទ្យាល័យមានប្រមាណជាង 7,000 ដែលសិស្សទាំងអស់នោះបានបញ្ចប់ហើយកំណើននៃចំនួនអត់ការងារធ្វើនោះគឺជារឿងដែលធ្វើឲ្យរដ្ឋាភិបាលរបស់ប្រទេសចិនខ្វាយខ្វល់ប៉ុន្តែថ្មីៗនេះបងប្អូនតើតើជាមួយនឹងសន្និសីទដែលបានបញ្ចប់ថ្នាក់វិទ្យាល័យក្តីនិងមហាវិទ្យាល័យក្តីរដ្ឋាភិបាលរបស់ប្រទេសចិនបានផ្ដល់នូវកាសសម្រាប់យុវជនទាំងឡាយដែលកំពុងទៅអត់ការងារធ្វើអនុញ្ញាតឲ្យពួកគេចូលបម្រើកងទ័ពដែលស្ម័គ្រចិត្តហើយការចោះឈ្មោះនៅក្នុ
មួយគឺមានចំនួនរហូតដល់8000យន់ដែលបច្ចុប្បន្ននេះគឺគិតទៅប្រមាណជា1100ដុល្លារជាងនៅក្នុងមួយខែក្រៅពីការបន្ថែមទឹកប្រាក់គោក៏មានប្រាក់ទឹកចិត្តលើបន្ថែមទៅប្រមាណជា2000យន់ទៅទៀតចំណាត់ការទាំងអស់នឹងថ្មីមែនបងប្អូនតែយើងអាចឃើញថាមានចំណាប់អារម្មណ៍ជាច្រើនពីយុវជនដែលកំពុងតែអត់ការងារធ្វើនៅក្នុងប្រទេសចិនវាក៏ជាកត្តាមួយក្នុងការរួមចំណែកកាត់បន្ថយបញ្ហាអត់ការងារធ្វើដែរនៅក្នុងខែសីហាចុងក្រោយនេះយើងឃើញថាសកម្មភាពរបស់ប្រទេសចិនចាប់ផ្ដើមមានចលនាវិញតើទៅពិសេសសកម្មភាពដំឡើងរោងចក្ររថយន្តរបស់ប្រទេសចិនដើម្បីប្រកួតប្រជែងនៅក្នុងតំបន់អឺរ៉ុបនិងតំបន់អាស៊ីអាគ្នេយ៍ក្រៅពីនេះរោងចក្រមួយចំនួនក៏ចាប់ផ្ដើមដំណើរការមកវិញការនាំចូលរបស់ប្រទេសចិនមានការកើនឡើងបន្តិចបរិបទអភិវឌ្ឍន៍នៅក្នុងប្រទេសចិនមានភាពធូរស្រាលសម្រាប់ការលក់រាយនៅក្នុងប្រទេសចិននៅក្នុងពេលបច្ចុប្បន្ននេះគេអាចនិយាយបានថាវាស្ថិតនៅក្នុងទីលំនឹងមួយសម្រាប់រឿងរ៉ាវនៅក្នុងប្រទេសចិនមិនទាន់បាននិយាយថាប្រទេសចិនកំពុងតែចាក់ចេញអំពីវិបត្តិនៅឡើយទេប៉ុន្តែត្រូវបានអ្នកវិភាគមួយចំនួនគាត់យល់ថាវាគឺជាសញ្ញាផលវិជ្ជមាននៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសចិនដែលនឹងងើបមកវិញនៅក្នុងរយៈពេលមួយដែលចិននឹងត្រូវប្រើពេលច្រើនជាងនេះ